សួស្តីជំរាបសួរបងប្អូនពុកម៉ែទាំងអស់គ្នាពីអ្នកខ្ញុំថតពីទីក្រុង Spartanburg South Carolina គឺម៉ោងប្រហែល7កន្លះព្រឹកចាថ្ងៃនេះខ្ញុំទៅថតចែករំលែកឲ្យបងប្អូនមើលកំសាន្តកែការអបសុខចានេះគឺ Flea Market នៅ Spartanburg ចា South Carolinaចាខ្ញុំមកទិញបន្លែស្រស់ស្រស់ចាពួកសាសម៉ងឬក៏មីងមីខ្មែរនៅស្រុកសៅខាឡាញនេះគាត់ដាំចម្ការនៅគៀនផ្ទះគាត់ហើយថ្ងៃសៅឡើងគាត់យកមកលក់ចាចែកបងប្អូនញ៉ាំវិញអល់អល់ហើយចានៅសៅខាឡាញនេះ Zone 7B ចាអាចដាំតាមបានហើយអាចអត់ជួយស្អាតណាអត់ជំរុំទេចេះណាមានបាយមើលបាយមកណាមានលក់ម៉ានតែទេមានលក់ម៉ានហ្នឹងមីង900ប៉ុន្តែតនៅតថ្លៃគ្នាហើយយកម៉ានហ្នឹងមីង4K ទូចដុល្លារគេទៅកើតសិបាទហ្នឹងអស់ធំហើយ4ខោនកន្លះដូចទៅកែរោមវិញសារនោះមានយួនវីដេអូតិចទៅមកបងប្អូនចង់ទិញផាពីឯងមិញក៏លក់នៅស្រុកចិត្តនោះលក់ថ្លៃណាខ្ញុំនេះអូនវាថ្ងៃទីថ្ងៃដាក់កប៉ាល់យាយខ្ញុំបងប្អូនណាចង់ទិញឯងនេះខ្ញុំដាក់លើពូកហ៎អមែនវាថតដាក់ Facebook វាជួអាចអត្ថយិទ្ធឯងអត់ទេដល់មកស្រែកយកចុះផ្លាក់ស្អីវានេះញ៉ាអាអេកលីនេះផ្លាក់អីវ៉ៃបដីជាមួយខ្ញុំទៅអើអូនលេងមកមានយំអីតិចអាចថែកូនគៀនផងគៀនផង please គៀនផងអូនគៀនផងក៏អត់ជាមួយអូយអូយសំដងអូយសំអូយចង់បានណាអូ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 ថាបទៀតអូ best friend ឡើយថាបទៀតអូយតែនេះថ្លៃហ្នឹងប្លាក់ស្អីវាយកទៅស្អាតហ្នឹងចាប់បានទេចាប់បានទេអូនអត់ទេអត់ទេតើចាអត់ឯកូនអូរត់ពូ cute ណាស់មែន lotion lotion you like it baba you like it did it show daddy say I don't want no pet no dog no cat អូនអូពោអូនអស់60ដុល្លារចាបាទហើយនឹងទិញពទាកូន4ឲ្យជិះឡានកំមុកខ្លាច់បែកថ្នមថ្នមចាឥឡូវនេះខ្ញុំកំពុងតែបើកឡានទៅផ្ទះខ្ញុំវិញក៏តែខ្ញុំឆ្លៀតចូលថតវីដេអូចែករំលែកដល់បងប្អូនកែការអបសុកចាមើលផ្ទះនៅម្ដុំជិតខ្ញុំនឹងមានរៀបរៀងយ៉ាងម៉េចដែរចានេះភាគច្រើនគឺ single family home 4ផ្ទប់គេង2ផ្ទប់ទឹកចាគឺស្ងាត់ល្អអត់មានគេចេញមកក្រៅទេចាអាឡកញ៉ាំមកដល់ផ្ទះហើយមានរំតាហេវខ្លាំងណាស់ខ្សោយហើយវិលមកចាដូច low sugar មកទេលើស្ងោរពងទាញ៉ាំញ៉ាប់ញ៉ាំផ្លែតែមុននឹងរៀបឡាយទិញមកពីតាមេចាខ្ញុំថតឲ្យមើលមានបន្លែខ្លះចាខ្ញុំចង់ឆ្លៀតឱកាសទៅប្រាប់បងប្អូនពុកម៉ែទាំងអស់គ្នាថាខ្ញុំអរគុណថាបានមើលវីដេអូខ្ញុំពីដើមរហូតដល់ចប់ចាខ្ញុំជូនពរឲ្យហើយមុនខ្ញុំផ្លេចចាមកជូនពរឲ្យមានសេចក្តីសុខសុខភាពមកមួនទោះស៊ីមានបាន
kind of undercooked. It's perfect. So good. ខ្ញុំមានតែ40ដុល្លារគត់នៅក្នុងកាបូបខ្ញុំថា cash ចាខ្ញុំទៅទិញបន្លែពីផ្សារមេនេះបានមកប៉ុណ្ណាផ្លែពពាយមួយបាច់1ដុល្លារចាបាន5បាច់ត្រប់ស្រួយមួយថង2ដុល្លារបាន2ថង ម្រះមួយថង បាន2ដុល្លារដែរចានេះ2ដុល្លារដែរត្រប់ស្វាយអណ្ដូង2ដុល្លារដែរហើយនេះពីនឹង10រៀលហើយខ្ទឹមនេះវាបាច់មួយដុល្លារចា2ដុល្លារស្ដែកគួរ2ដុល្លារដែរហើយម្រះវាបាច់មួយដុល្លារចាទាំងអស់3បាច់ហើយបន្លែទាំងអស់នេះខ្ញុំត្រៀមសម្រាប់ស្រកកកោចាលពៅខ្ញុំចូលទិញស្ទើរបាត់ដំងនៅមានហ្នឹងឯងចា